សួស្តីបងប្អូនថ្ងៃនេះមកបង្ហាញបងប្អូនពីមុខម្ហូបបែបបើកម្លាំងជំនួយដល់សុខភាពពោស្អាតមែនទែនហើយរសជាតិវិញគឺថាស្អាតទេបងប្អូនអត់ដិតខ្លាំងទេហើយវាក៏ជួយសម្រាប់សុខភាពផងដែរជាពិសេសគឺចាស់ចាស់ចំពោះមុខម្ហូបនេះដំបូងខ្ញុំមានមាន់ស្រែមួយក្បាលឥឡូវនេះយើងទៅកាប់មាន់របស់យើងទាំងអស់គ្នាដើម្បីធ្វើស៊ុបទាំងអស់គ្នាតែម្ដងហើយចំពោះការកាប់មាន់នេះបងប្អូនអាចកាប់តូចធំទៅតាមចំណូលចិត្តណាបងប្អូនឬក៏បងប្អូនអាចថាមាន់មួយនោះបងប្អូនពុះជា4អីចឹងក៏បានដែរបើបងប្អូនធ្វើញ៉ាំលក្ខណៈគ្រួសារចឹងណាវាមានរសជាតិឆ្ងាញ់ហើយក្នុងម្ហូបរបស់យើងនឹងមើលទៅឃើញថាតំណងទៀតផងសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំកាប់ដុំតូចតូចទេបងប្អូនអត់កាប់ធំពេកទេទឹករបស់យើងក៏ពុះល្អហើយផងដែរអញ្ចឹងហើយខ្ញុំចាប់ផ្ដើមស្រុះមាន់យើងបន្តិចសិនបងប្អូនមាន់នេះមុនពេលដែលយើងយកទៅធ្វើស៊ុបយើងត្រូវស្រុះបន្តិចសិនដើម្បីឲ្យអស់ឈាមហើយអស់ក្លិនឆ្អាបរបស់មាន់ណាណាពេលដែលយើងស្រុះមាន់រួចហើយយើងស្រង់ទុកមួយឡែកសិនអញ្ចឹងមកបងប្អូនហើយចំពោះការស្រុះមាន់នេះយើងអត់ស្រុះដល់ឆ្អិនពេកទេបងប្អូនយើងគ្រាន់តែស្រុះបំបាត់ក្លិនឆ្អាបនិងឈាមរបស់មាន់តែប៉ុណ្ណឹងទេឃើញថាទឹករបស់ខ្ញុំក៏ពុះល្អហើយផងដែរអញ្ចឹងហើយខ្ញុំចាប់ផ្ដើមដាក់មើមថ្នាំចិនចូលហើយនឹងផ្សិតខ្មៅហើយខ្ញុំបន្ថែមក្នុងនោះមានពុទ្រាមានក្រប់ឈូកអញ្ចឹងមកបងប្អូនក៏អាចបន្ថែមតាមចំណូលចិត្តខ្ញុំចាប់ផ្ដើមដាក់មាន់របស់យើងចូលយើងដាក់មាន់ចូលអញ្ចឹងមកបងប្អូនយើងកូរឲ្យរៀងសព្វបន្តិចមកឥឡូវខ្ញុំចាប់ផ្ដើមដាក់គ្រឿងទេសផ្សេងផ្សេងចូលក្នុងនោះខ្ញុំប្រើដុំស៊ុបមួយដុំតូចម្សៅស៊ុបប៊ីចេងស្ករសទឹកត្រីទឹកស៊ីអ៊ីវស្ករត្នោតខ្ញីស្លឹកខ្ទឹមនិងជីវ៉ាន់ស៊ុយចំពោះជីវ៉ាន់ស៊ុយបងប្អូនចង់ដាក់តែគល់ក៏បានឬក៏បងប្អូនអាចដាក់ទាំងអស់ដូចខ្ញុំអញ្ចឹងក៏បានដែរបន្ទាប់មកយើងក្របទុកសិនទៅបងប្អូនយើងឆ្លៀតពេលមកហាន់មើមឈូករបស់យើងខ្ញុំហាន់បែបនេះបងប្អូនបងប្អូនអាចហាន់ដុំតូចធំអញ្ចឹងតាមការចូលចិត្តបានខ្ញុំចាប់ផ្ដើមហាន់ឆៃថាវរបស់យើងខ្ញុំដាក់ដើម្បីឲ្យមានរសជាតិឆ្ងាញ់នៅក្នុងទឹកស៊ុបរបស់យើងហើយបើបងប្អូនចង់ដាក់ក៏បានចង់អត់ក៏បានដែរបន្ទាប់ពីនោះទៀតខ្ញុំហាន់ការ៉ុតហើយចំពោះការ៉ុតយើងដាក់ដើម្បីយកពណ៌នៅក្នុងទឹកសាឡាត់របស់យើងបងប្អូនឲ្យមានពណ៌ស្រស់ស្អាតអញ្ចឹងទៅយើងងាកមកមើលឃើញថាទឹកស៊ុបរបស់យើងក៏ពុះល្អហើយផងដែរអញ្ចឹងហើយខ្ញុំចាប់ផ្ដើមយកបន្លែដែលយើងហាន់រួចហើយនោះដាក់ចូលក្នុងទឹកស៊ុបរបស់យើងបែបហ្នឹងមកចំពោះមើមឈូកវិញបើសិនជាបងប្អូនចង់ញ៉ាំបែបស្រួយស្រួយបងប្អូនអាចអត់តន់ដាក់នៅពេលហ្នឹងទេបងប្អូនអាចទុកសិនហើយយើងអាចដាក់នៅពេលដែលមាន់របស់យើងស្ងោរជិតឆ្អិនល្អចឹងផុយបានល្អចឹងទៅសឹមយើងដាក់ប៉ុន្តែបើសិនជាបងប្អូនចូលចិត្តញ៉ាំបែបមើមឈូកស្អិតល្មួតអីចឹងបងប្អូនអាចដាក់ដូចខ្ញុំចឹងមកយើងរំងាស់ជាមួយសាច់មាន់របស់យើងចោលចឹងមកឃើញថាមើមឈូកនឹងជាមួយនឹងទឹកស៊ុបរបស់យើងនឹងវាចូលបានល្អហើយក៏មានរសជាតិឆ្ងាញ់ផងដែរយើងកូរចឹងមកបងប្អូនយើងកូរឲ្យសព្វចឹងមកចំពោះការធ្វើទឹកស៊ុបបែបនេះបងប្អូនកុំគ្របឆ្នាំងឲ្យជិតបងប្អូនអាចចំហចោលឬក៏បើកភ្លើងរងាស់ចោលតិចៗចឹងមកដើម្បីឲ្យទឹកស៊ុបរបស់យើងនឹងថ្លាបានល្អហើយនឹងមិនល្អក់ទឹកស៊ុបបងប្អូនបន្ទាប់ពីខ្ញុំរងាស់ស៊ុបរបស់ខ្ញុំអស់រយៈពេល1ម៉ោងមកបងប្អូនឃើញថាឆ្អិនរួចរាល់ហើយហើយទំនងមែនទែននិយាយពីរសជាតិវិញគឺថាឆ្ងាញ់តែម្ដងបងប្អូនចំពោះមុខម្ហូបមួយមុខនេះបងប្អូនអាចចម្អិនញ៉ាំនៅពេលដែលបងប្អូនអត់សូវស្រួលខ្លួនអីចឹងក៏បងប្អូនអាចញ៉ាំបានហើយវាជួយដល់សុខភាពមែនទែនធ្វើឲ្យយើងមហាមានកម្លាំង
បងប្អូនទាំងអស់គ្នាសុបមន់ដែលខ្ញុំរងាស់ទុកអស់រយៈពេល1ម៉ោងមកឃើញថាឆ្អិនរួចរាល់ហើយបងប្អូនហើយសម្រាប់ពណ៌វិញគឺថាមានពណ៌ស្អាតមែនទែនហើយរសជាតិវិញគឺថាឆ្ងាញ់បងប្អូនប៉ុន្តែចំពោះសុបមួយមុខនេះគឺថាមានរសជាតិស្រាលទេបងប្អូនអត់ដិតខ្លាំងទេហើយវាក៏ជួយសម្រាប់សុខភាពផងដែរជាពិសេសគឺចាស់ចាស់អញ្ចឹងហើយបើសិនជាបងប្អូនអត់តន់ធ្លាប់ចំអិនបែបនេះបងប្អូនកុំភ្លេចសាកល្បងចំអិនញ៉ាំទាំងអស់គ្នាណាហើយបើសិនជាមានរសជាតិបែបណាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបាន